សក់នេះផ្អែមទេម៉ាដឹងស្អីទេម៉ានេះសាបឲ្យស្លែមហើយចង់លវិញចិត្តសក់ធម្មតាទៀតផងមែនតើតសក់នេះសាបដូចទឹកមាត់ចឹងហើយគ្មានឆ្ងាញ់តិចណាសោះតែណាថាតសក់ផ្អែមហ៎ប៉ះទៅជាមិនគួរជឿសោះមែនហើយខ្ញុំនឹងអាក្រួយទៅលួចតសក់នោះទេនេះបើតាមខ្ញុំគិតវាប្រកាសជាបោកប្រាស់យើងហើយយើងត្រូវតែលេងវាអត់ដឹងដៃយីម្ដងមែនហើយខំលួចយំអត់ដឹងខាត់ទាំងកម្លាំងខាត់ទាំងពេលវេលាអានេះបើជាបោកប្រាស់យើងយើងត្រូវតែបំផ្លាញចំការតសក់វាឲ្យខ្ទេចនៅពេលយប់នេះអត់សោះពីឯកតិចតាវិជុបព្រឹកឡើងវាងក់អស់ហើយតែណាវាទៅសោះឯមកចេញឬអីមិនផុតពួយនេះកុំចុកតាមផ្លូវនេះអាយ៉ាបាត់ចាំយុបបន្តិចយើងចូលផ្លូវក្រោមអាំស្បាយវិញល្អជាងជួយផងជួយផងជួយម៉ែជួយកូនផងទៅម៉ែអើយជួយខ្ញុំផងទៅម៉ែជួយខ្ញុំផងជួយខ្ញុំផងទៅជួយខ្ញុំជួយបងប្អូនពូមីងយាយតាមកយ៉ាងនេះមកពីចង់ឲ្យធ្វើជាសាស័យនិងស្ដាប់សេចក្តីប្រកាសរបស់ខ្ញុំងាប់ហើយប្រកាសស្អីទៀតជួយដន់តាក់ភ្លៀនទៅចាំដណ្ណាទៀតមិនអីទេគង់ទៅបានរួចខ្លួនទេតែអ្នកទាំងពីរឆ្លើយសិនមកតើអ្នកទាំងពីរលោកចូលចំការខ្ញុំយប់នោះក្នុងបំណងអ្វីពិតប្រាកដអើយខ្ញុំរឿងនេះណែខ្ញុំណែបបកកុំនិយាយតើខ្ញុំនិយាយម្ដងបបកឯងនិយាយខុសច្រើនណាស់ខ្ញុំបានប្រាប់អ៊ំស៊ូឲ្យថាខ្ញុំមកដើម្បីសុំសពផ្អែរបស់បងជ័យតែមកជាប់អន្ទាក់ទៅវិញត្រូវហើយខ្ញុំចោះទៅបែរជាមកជាប់អន្ទាក់ទៅវិញជួយខ្ញុំផងទៅខ្ញុំសុំបងជួយខ្ញុំផងទៅអើយជួយផងអើយដាក់ចកឥឡូវឲ្យលោកអើយជួយផងចាំតែម៉ែអើយជួយផងម៉ែមកយកទល់ភ្លឺឲ្យនេះនេះគ្រូចប៉ះពួកយើងដឹងកិរិយាមារយាទរបស់ឯងទាំងពីរហើយបើឯងមិនព្រមសារភាពតាមត្រង់ទេ
ឯងក៏មិនរួចទេតែនេះដែរណែហើយពួកឯងនឹងមានទោសពីបាត់លួចទ្រព្យសម្បត្តិគេទៀតណែនាងយ៉ាកុំចេះហាហៃណាមិនមែនជាទស្សនៈរបស់ឯងទេជាងលួចតែទស្សនៈរបស់អាចារ្យតាត្រង់មកអញអបអបឯងច្រឡំមកនិយាយប្រាប់គេត្រង់ហើយបីបយបើអញ្ចឹងពួកទស្សនៈអានទុំរបស់យើងជាង10ផ្លែដែលបាត់លើកមុនគឺពួកឯងជាអ្នកលួចមែនទេមានផ្អែមឯណាសាបដូចតែមកហើយល្វីងទៀតយើងខំឲ្យកូនយើងមកលួចយកតែដាំស្រាប់តែដាំបានផ្លែហើយអត់ផ្អែមទៀតគឺពួកឯងបោកប្រាស់យើងទៅយើងប្រើកូនកូនឲ្យបំផ្លាញចំការតសក់នេះចោលកុំនិយាយការពិតជាកំហុសរបស់ខ្ញុំទេដែលឃើញជ័យមានតសក់ផ្អែមក៏មានចិត្តលោភលន់តែលុះមិនបានផ្អែមបែរជាចង់បំផ្លាញចំការតសក់ផ្អែមរបស់ជ័យទៅវិញដោះលែងកូនខ្ញុំទៅខ្ញុំលែងប្រើកូនខ្ញុំឲ្យធ្វើអញ្ចឹងទៀតហើយពួកម៉ាម៉ាខ្ញុំក៏ចេះតែថាទេខ្ញុំហ៊ានស្បត់ពួកខ្ញុំអត់មានបានធ្វើដូចពាក្យគាត់ថាទេពួកខ្ញុំជាមនុស្សល្អមិនសមចំតែបែបនេះសោះអាក្រូចអាបោកឲ្យស្ដាប់អញណាបើពួកឯងនៅតែមិនព្រមសារភាពកំហុសអញមិនត្រឹមតែបដិញ្ញចេញពីក្រុមជាគេតែប៉ុណ្ណោះទេអញចាប់បញ្ជូនឯងទៅធ្វើទោសទៀតកុំភ្លេចថាពេលដែលព្រះបន្ទុំចេញផុតទៅតួនាទីមេភូមិនេះគឺធ្លាក់មកលើអញជាអ្នកកាន់កាប់ឆ្លើយឬក៏មិនឆ្លើយកុំធ្វើបាបខ្ញុំខ្ញុំព្រមទទួលកំហុសហើយហើយសុំអរយ៉ាតមកជួយដោះតាក់ខ្ញុំផងប្រុសប្អូនសួរថាអន្តៈនេះយ៉ាតជាអ្នកដាក់អន្តៈនេះមិនមែនបងយ៉ាតជាអ្នកដាក់ទេគឺជាស្នាដៃរបស់ខ្ញុំនឹងបងជ័យស្មោះតែខ្ញុំចេះតែឆ្លើយទៅទុកពេលឲ្យបងជ័យដើរប្រមល់ហៅគ្នាមកមើលនឹងណាឥឡូវមិនបាច់និយាយច្រើនទេអូយជ័យគេធ្វើយ៉ាងនេះវាសំមុខឯងជាមនុស្សខូចតែជួយដោះវាទៅអាយយជួយឆាប់ទៅចាប់ពីពេលនេះតទៅពួកឯងត្រូវលះបង់កំណត់នេះចោលហើយអ្នកណាក៏ដោយបើចង់បានត្រសក់ផ្អែមរបស់ជ័យឆៃត្រូវតែទិញឬបើអត់ប្រាក់គឺត្រូវសុំមិនត្រូវលួចចេញដាច់ខាតអើតែខ្ញុំឆ្ងល់ណាស់អូយពេលយកពូជមកដាំត្រសក់បែរជាមិនផ្អែមតាមកពីហេតុអីខ្ញុំសូមជម្រាបយាយតាពូមីងបងប្អូនក្នុងពេលនេះថាត្រសក់នេះទោះបីជាបានពូជយកទៅដាំក៏មិនអាចដាំបានផ្អែមដូចខ្ញុំដែរព្រោះទីដីចំការនេះជាកន្លែងបូជាសពរបស់ម្ដាយខ្ញុំប្រលឹងព្រះបទុមតបោះឪពុករបស់ខ្ញុំបានមកប្រាប់ខ្ញុំកាលពីយប់មុនថាដោយសារតែខ្ញុំដាំលើទីដីពិសិដ្ឋបែបនេះហើយបានជាត្រសក់នេះផ្អែមដូច្នេះអ្នកដតីមិនអាចធ្វើបានជាដាច់ខាតហើយយើងរាល់គ្នាទៅហើយជ័យថាជ័យត្រសក់ផ្អែមយ៉ាងនេះរហូតទៅបាក់ជ័យមិនក៏ពួកបងដឹងថាបាក់នឹងក្រូចប៉ាន់បងចូលមកបំផ្លាញចំការត្រសក់តាមពិតជុំម្សិលមិញខ្ញុំបានយល់សបិនឃើញគ្រូអើយមក
ញ្ញល់សពប្រាប់ខ្ញុំថាជ័យកូនត្រូវប្រុងប្រយ័ត្នថែរសាចំការត្រសក់អែមអមែនតែណាកូនប្រុសពូចត្រសក់អែមនេះវាពិបាករកខ្លាំងឪបានមកពីបិសាចភ្នំខ្ជូលដែលថែរសាព្រៃភ្នំនេះរាប់រយឆ្នាំមកហើយជាអ្នកផ្ដល់អស់មិនត្រូវប្រាប់ឲ្យអ្នកណាបំផ្លាញវាបានទេហើយមួយយ៉ាងទៀតបើគេលួចពូចយកទឹកដំក៏វាអត់ប្រយោជន៍ដែរត្រសក់នោះវានឹងក្លាយទៅជាត្រសក់ធម្មតាចាំមិនដាំពុកណាកូនថែប្អូនឲ្យបានល្អផងព្រោះខ្ញុំបានដាំត្រសក់នេះលើដីដែលបូជាសម្ដាយខ្ញុំហើយនេះជាអាចកំបាំងដែលត្រសក់នេះកាន់តែផ្អែមបើមានគេបំផ្លាញពូជត្រសក់នេះអស់អនាគតខ្ញុំនិងប្អូនខ្ញុំក៏ត្រូវរលត់រលាយទៅតាមនោះដែរកន្លងផុតទៅ30ឆ្នាំជ័យជាអ្នកដាំត្រសក់ឯងរៀបការនឹងយ៉ាតកូនតាកែងជីវិតផ្អែមល្ហែមប្រពន្ធប្តីតាកែងក៏ស្លាប់ដោយរគាឆៃក៏មរណាទាំងអាឡ័យទុកក្រំជីគេដែលលបាញ់លបីឲ្យសុខនឹងជ័យមើលគ្រប់ក្រងរីព្រះបទុមតាបោះសាក៏ចូលនិរោធធម៌មកមកដោះស្រាយជីវិត9ចំណងសុគតនៅលើក្នុងភ្នំខ្ជិលឯសុខក៏បានរូបនឹងសាយជាកូនបងឆាយពើបណ្ដូលជ័យសុខរស់នៅមូលត្រកូលគ្មានចិត្តប្រែប្រួលបែកប្រេះឆាបងយល់ថាយើងមានជីវភាពក្រាន់បើមកដល់ពេលនេះដោយសារគុណឧបការៈដ៏សែនធ្ងន់ធ្ងររបស់លោកគ្រូឪនិងអ្នកម៉ែដូច្នេះបងយល់ថាយើងគួរតែឆ្លៀតពេលមួយទៅដង្ហែយកអតិធានរបស់ព្រះតបស់ពីភ្នំខ្ជុលមកបញ្ចុះក្នុងចិត្តដីក្បែរគ្នាជាមួយអ្នកម៉ែនៅក្នុងចំការត្រសក់រួមទាំងធ្វើចិត្តដីពីរទៀតបញ្ចុះធាតឪពុកម្ដាយប្រពន្ធរបស់យើងនៅទីនេះតើសួរអូនយល់យ៉ាងណាដែរគំនិតរបស់បងនេះប្រសើរហើយតើបងគិតទៅដង្ហែអតិធិធព្រះគ្រូឪនៅពេលណាចាំកសាងចិត្តដីរួចរាល់នឹងឲ្យហោរាទួទាយរឹសពេលវេលាជ័យមង្គលសិរីសួស្តីក៏ទៅដង្ហែធ្វើពិធីបុណ្យសម្ដែងមហោស្រពយីកេរបស់យើងឲ្យអធិកអធមតែម្ដងតែពេលភ្លាមភ្លាមនេះប្រហែលជាយើងធ្វើបន្ធំជូនបបការីរបស់យើងមិនទាន់បានទេព្រោះក្រុមជីគេមកជាជាប់រវល់តើមានគេត្រូវការជួលឲ្យទៅសម្ដែងទៀតទេចាកាលពីព្រឹកមិញខ្ញុំបានទៅផ្សារជាមួយសោយស្រាប់តែលើមន្ត្រីអ្នកមុខអ្នកការមកពីរាជវាំងថាព្រះករុណាជាអង្គម្ចាស់ដែនដីរបស់យើងបានមកតាំងព្រះរាជវាំងនៅក្បែរភ្នំប្រសិទ្ធនេះត្រូវការក្រុមសិល្បៈជាច្រើនទៅសម្ដែងអបអរសាទរក្នុងពិធីសម្ពោធព្រះរាជវាំងថ្មីរបស់ព្រះអង្គយើងគួរតែប្រមូលគ្នាទៅហាត់ត្រៀមអំរងទឹកព្រោះបតាមើលតែជាមិនរួចពីព្រះអង្គប្រាអាមាត្យឲ្យមកហើយទេគេដោយសារក្រុមយីកេយើងល្បីឈ្មោះងាយនឹងគេដឹងណាបងរីករាយណាស់ពេលបានដឹងរឿងនេះហើយបងគិតថាមិនចាំបាច់ព្រះអង្គមានព្រះរាជបញ្ជាមកហៅនោះទេ
គឺយើងសុំខ្លួនទៅសំដែងថ្វាយព្រះអង្គតែម្ដងទៅមែនហើយបងថ្ងៃនេះយើងនឹងចាត់ក្រុមយើងឲ្យត្រៀមបម្រុងរួចរាល់ហើយខ្ញុំនឹងទៅតាក់ទងមន្ត្រីរាជវាំងភ្លាមហើយពេលចូលទៅសំដែងនោះយើងកុំភ្លេចបេះត្រសក់ផ្អែមរបស់យើងទៅផងព្រោះព្រះអង្គមិនទាន់ជ្រាបពីរឿងនេះនៅឡើយទេគុណហើយស្អីអងជីជ័យក្រុមជីកេរបស់ឯងសម្ដែងបានកក់ភ្នែកល្អណាស់យើងកំណត់ថាមួយខែម្ដងឯងត្រូវយកក្រុមជីកេរនេះមកសម្ដែងឲ្យយើងតតជាទៀងទាត់ណាចំណែកត្រសក់របស់ឯងដែលមានរសជាតិផ្អែមត្រជាក់បំផុតនោះចាប់ពីពេលនេះតទៅយើងកំណត់ថាឈប់ឲ្យលក់ឲ្យណាទៀតទៅគឺទុកសម្រាប់យកមកធ្វើជាក្រយាស្ងោយរបស់យើងគឺឯងត្រូវការពីចំការត្រសក់ផ្អែមនោះកុំឲ្យមានមនុស្សចូលទៅលួចបេះឬគោក្របីចូលទៅស៊ីឲ្យសោះមិនឯងឮទេនេះគឺជាព្រះរាជបញ្ជារបស់ព្រះអង្គមិនអីទេខ្ញុំព្រះបាទម្ចាស់សន្យាថានឹងគោរពតាមព្រះរាជបញ្ជាមិនឲ្យមានការខុសឆ្គងជាដាច់ខាតក្រាបទូព្រះស្វាមីខ្ញុំម្ចាស់បានលើលះលះថាជ័យនឹងសួនម្ចាស់ចំការដាំតសក់ផ្អែមនេះចុកខ្សែពញាតវងផងណាគេតាំងពីអ្នកព្យាយាមលាក់បណ្ដាអ្នកណាស់ដឹងទីហាតាដោយមន្ទូររបស់ព្រះមហាសិយយើងមែនទេជ័យតាពុយពងវងត្រកូលឯងតាំងពីអ្នកយ៉ាងម៉េចដែរទៅប្រាប់ឲ្យត្រង់មកកំលាក់សូមព្រះរាជទានទោសតើព្រះរាជអគ្គមហេសីទ្រង់បានជ្រាបរឿងនេះពីណាមកក្រាបទូលទទួលរាជបញ្ជាតែជ័យគេថាដំរីស្លាប់យកចង្អេរបាំងមិនចិត្តទេណារឿងដែលព្រះមហេសីទ្រង់ជ្រាបគឺយើងជាអ្នកទូលថ្វាយព្រោះកាលពី5ឆ្នាំមុនយើងបានទទួលរាជបញ្ជាពីព្រះមហេសីឲ្យនាំយកដង្វាយនិងចង្ហាន់ផ្សេងផ្សេងទៅប្រគេនព្រះសង្ឃទូដងនិងតបអេសីតាមអាស្រមនានាក៏បានជួបនឹងព្រះតបមួយអង្គព្រះនាមព្រះបន្ទុំតបជាព្រះរាជបុត្ររបស់ព្រះបាទចក្រពតធិរាជទ្រង់បានមកសាងព្រះភ្នួសនៅទីនោះតាំងពីក្មេងទ្រង់បានខ្សឹបប្រាប់ទៀតថាសពថ្ងៃនេះទ្រង់នៅសល់កូន2នាក់ដែលម្ដាយជារាសុតសាទគ
គឺជ័យនឹងសួរនេះឯងក្រាបទូលសូមត្រង់ជ្រាបក្រុមល្អងធូលីប្របានរឿងនេះគឺពិតដូចជាពាក្យអុកញ៉ាក្រឡាហោមែនតែដោយយល់ថាបិតាទូលបង្គំដូចជាបែកចេញឆ្ងាយពីរាជវង្សហើយនោះទើបទូលបង្គំទាំងពីរអ្នកបងប្អូនមិនចង់ឲ្យរឿងនេះខ្ចោខ្ចាយវែងឆ្ងាយទេទោះបីយ៉ាងណាក៏ឯងទាំងពីរអ្នកជាប់ជាប្រញាប់ទៅវងដែរដូច្នេះក្នុងទូនីតិរបស់ឯងដែលបានខិតខំកសាងសិល្បៈវប្បធម៌ឲ្យគង់វង្សនៅក្នុងភូមិស្រុកនេះនឹងត្រូវមានភារកិច្ចថែទាំចំការត្រសក់សម្រាប់យើងផងនោះយើងនឹងប្រគល់ងារឲ្យឯងជាបញ្ញាជ័យនិងបញ្ញាសុខចាប់ពីពេលនេះតទៅហុញមកសាយសាយនឹងហើយឈឺណាសតែគ្រួសារយើងទាំងពីរអ្នកបងប្អូនអភ័ព្វណាស់បានគ្នាជាប្តីប្រពន្ធយូរហើយដែរតែគ្មានកូនគ្មានអីនឹងគេសោះមិនដឹងជាគិតដោះស្រាយយ៉ាងម៉េចទេបងកំប្រួយពេកអូនមានមធ្យោបាយមួយហើយមធ្យោបាយអីទៅប្រាំមកមើលមើលតើធ្វើយ៉ាងណាដើម្បីឲ្យបានកូនបន្តវងត្រកូលនឹងគេបើវាមិនកើតជាការអីទាំងអស់គ្នាអញ្ចឹងយើងកាត់សុំកូនគេមកចិញ្ចឹមទៅមានតែមធ្យោបាយមួយនេះទេព្រោះយើងកាន់តែចាស់ចាស់ហើយបងខ្ញុំទៅមើលដំឡើងសិនចុះគិតទៅសុំកូនឯណាទៅរឿងនេះគួរតែគិតឲ្យបានស្រួលបួលសិន
ព្រោះកូនកូនមិនចេះតែបានដោយកន្លងធေါ်ទាំងអស់នោះទេស្រួលមិនស្រួលយកមកនាំតែដំបៅដើមទ្រូងដូចពាក្យគេថាកូនដែលកើតមកហើយស្លាប់ទៅវិញនិងកូនដែលមិនទាន់កើតទោះជាលំបាកព្រួយយ៉ាងណាក៏មិនស្មើនឹងកូនដែលកើតមកហើយបង្កទុកលំបាកឲ្យឪពុកម្ដាយជាប់រហូតនោះទេនេះក្រំតាជាកម្រងទេអ្នកប្ដីព្រោះតែខ្លាចយ៉ាងនឹងហើយបានជាត្រង់លំបាកដោយសពថ្ងៃនេះរហូតមកបងទៅពិនិត្យតាមរបងចំការសិនចាំត្រឡប់មកវិញចាំឆៃដំឡូងមានអ្វីផ្លែកទេដំឡូងនេះឆ្ងាញ់ទេអូនមែនហើយបងពិសាទេដំឡូងនេះឆ្ងាញ់ណាស់សំលេងស្អីហ្នឹងយាយបងកបីពីណាចូលមកក្នុងចំការតសក់យើងតិចតិចតសក់អស់ហើយហេកបីពីណាគេលេងអាស៊ីយប់ប្រទេសផ្ដាច់អញ្ចឹងអ្នកអើយឯងចោលទីនឹងស្អីបាត់ជាវាស្លាប់ឆាប់យ៉ាងនេះអ្នកបងចោលនឹងដុំថ្មនេះតាហេតុអីបានជាស្លាប់កើតតោះទៅមើលមើលដល់បងចោលដុំថ្មនេះតូចសោះហេតុអីបានជាក្របីនេះងាប់ហ៎បងជ័យម៉េចក៏ក្របីខ្ញុំងាប់ថាម៉េចនឹងជាក្របីរបស់ប៉ុកឯងហ៎ចុះហេតុអីបានជាបណ្ដោយឲ្យវាដើរផ្ដេសផ្ដាស់ពេលជប់ចូលមកបំផ្លាញចំការត្រសក់របស់ខ្ញុំចឹងម៉េចបានជាប៉ុកឯងមិនព្រមចងវាឲ្យបានត្រឹមត្រូវផងទៅក្រែងឯងដឹងថានេះជាចំការត្រសក់របស់លួងដែរខ្ញុំមិនមែនមិនអោយទេតែវាដាច់រួចចេញពីក្រោលខ្ញុំខំតាមរកជាមួយនឹងគ្រូចពេញមួយយប់ទៅហើយមិនដឹងជាវាមកដល់ទីនេះសោះតើហេតុអីបានជាបងសម្លាប់ក្របីខ្ញុំខ្ញុំគ្មានបំណងសម្លាប់ក្របីនេះទេគឺខ្ញុំគ្រាន់តែចោលវានឹងដុំថ្មប៉ុណ្ណឹងក៏ដែរនេះបំណងចង់បង្អើលវាឲ្យរត់តែប៉ុណ្ណោះមិនដឹងជាយ៉ាងណាបានជាក្របីនេះងាប់ខ្ញុំមិនជឿសំឡេងលបងទេគឺលបងមានបំណងចង់សម្លាប់ក្របីខ្ញុំខ្ញុំត្រូវតែប្តឹងចៅក្រមឲ្យលបងសងក្របីខ្ញុំវិញត្រង់ហើយតាមចិត្តឯងចុះទោះជាយ៉ាងណាខ្ញុំគ្មានបំណងសម្លាប់ក្របីឯងទេប៉ុន្តែយ៉ាងណាក៏ដោយស្អែកលបងគង់តែដឹងទេ
អស់លោកចៅក្រមកុំសង្ស័យក្បិតពញាជ័យម្ចាស់ចំការចោលក្របីខ្ញុំឲ្យមរណាគ្មានពិចារណារកខុសត្រូវខ្ញុំសុំឲ្យសងក្របីវិញតែជ័យទោមនិញរៀងញ៉ែញូវសូមលោកចៅក្រមកុំស្ងៀមនៅជួយរកខុសត្រូវឲ្យខ្ញុំផងខ្ញុំគ្មានគំនិតចោលក្របីប៉ះឲ្យខ្សឹងខ្សៃសោះឡើយហងចោលនេះគ្រាន់តែមានបំណងឲ្យវាប្រែខ្នងត្រឡប់ក្រោយខ្ញុំចោលនឹងដុំថ្មទូចពិតក្នុងយប់ងងឹតពីចំងាយហេតុអីក្របីត្រូវពោះធ្លីពាក្យប៉ក់និយាយមិនសមទីទោះសមមិនសមតាមមេត្រាអ្នកបានប្រហារក្របីគេត្រូវតែសងវិញកុំខ្នន់គ្នាកុំបាច់កិតកែប្រែរកត្រូវចិត្តក្រំកាត់នេះមិនតំណងមិនតាមគន្លងចាស់ប្រដៅថាឲ្យខ្ញុំសងក្របីទៅរឿងនេះអាស្រ័យមិនសមសោះពីលែងក្របីមកទាំងជប់ជន់ត្រសក់ត្រប់ខ្ញុំខ្ទេចអស់មិនដឹកមិនដកហេតុផលត្រូវខុសបែរជាបន្ទុកខ្ញុំទៅវិញThank you.
តាព្រះអង្គកាត់ក្តីឲ្យយើងសងក្បីទៅប៉ក់វិញឬយ៉ាងណាទេអោះអោះបងជ័យមកវិញហើយមែនហើយបងជ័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 យញ៉ាំមិនដែរការកាត់ក្តីនោះញ៉ាំមិនដែរទៅបងជ័យព្រះករណាទ្រង់វិនិច្ឆ័យប្រកបដោយទស្សពិតរាជធម៌ប្របីណាគឺព្រះអង្គឆ្វេងយល់ថាដុំថ្មដែលបងចោលទៅនោះគឺជាថ្មកាយសិនអូអូទើបបងមិនត្រូវសងក្របីទៅប៉ក់វិញមិនតែប៉ុណ្ណោះត្រង់បានឲ្យគេយកថ្មដែកកាយសិននោះទៅធ្វើជាផ្លែលំពេងប្រទានឲ្យបងជ័យទៀតផងអូឲ្យលំពេងនេះហ៎បងផ្លែលំពេងនេះភ្លឺល្អណាស់ខ្ញុំមិនដែលឃើញទេមែនហើយផ្លែលំពេងនេះធ្វើអំពីដែកកាយសិនដែលលោកគ្រូឲ្យយើងចងដៃមកឲ្យយើងនោះឯងព្រះករណាប្រទានមកបងទុកជាអាវុធការពាររក្សាដីចំការត្រសក់លួងដោយព្រះអង្គសន្មតឈ្មោះថាលំពេងជ័យទៀតផងហើយព្រះករណាមានបន្ទូលទៀតដែរពេញអញ្ញាសឹកពិតមែនតែយើងមិនត្រូវធ្វើឯទេណាសួរបាទបងតោះថ្ងៃខែកំឡុងជាប្រចាំបានបាក់បាំងឆ្នាំទៅមុខទៀតចេះសុខរស់នៅអត់ចាំអីប្រពៃពីចាំជាមចាំការតែជើងយីកេរួមថ្វាយស្ដេចមិនដែលភ្លាំងភ្លេចមួយខែណានឹងត្រូវសក់ផ្អែមិនមិនខកកាលោកក៏កាន់តែពេញមិនហាក់ទៅអោះតោះយីត្រឡប់ទៅវិញអនសយបន្ទទី2ក៏មកដល់ហើយបងបងពិសាបាយហើយណីបងបាយរួចហើយតែបើឃ្លានយប់ឲ្យយ៉ាតគេស្ងោដំឡូងសម្រន់ពោះថែមទៀតគ្មានបញ្ហាអីទេពួកឯងនាំគ្នាទៅចុះបាទបងណែលំពេខ្ញុំតែឲ្យទៅចុះទៅយើងលោកមហាមន្ត្រីក្របទូលយប់នេះយើងអបសុខក្នុងចិត្តពន់ពេកណានឹកចង់ទៅលេងចំការត្រសក់របស់ពញាជ័យម្ដងព្រោះយូរមកហើយយើងមិនដែលឃើញផ្ទាល់ភ្នែកសោះព្រះអង្គ
យាងទៅពេលជប់ដូច្នេះធ្វើមិនកើតទៅនឹងតរអ្វីក៏ពុំឃើញច្បាស់ដែរម្យ៉ាងទៀតពញាជ័យយាមចំការនោះប្រុងប្រយ័ត្នណាស់ក្រាបទូលចាំព្រឹកទៅក្រាបទូលទូព្រះបង្គំនឹងដង្ហែព្រះអង្គទៅទេយាងចង់ទៅយប់ដូច្នេះឯងពូនានាងចេញទៅសិនតើព្រះបងម្ចាស់ទៅទៅដោយស្ងាត់បំផុតមិនឲ្យអ្នកណាដឹងទេសូមបីតែព្រះមហេសីនិងបត្រីរបស់យើងក៏មិនឲ្យដឹងដែរក្រៅពីលោកម្នាក់និងកងរាសាយើងទាំង5នាក់តែប៉ុណ្ណោះចូលលោកទៅ5នាក់ទាំងនោះឲ្យរៀបចំខ្លួនហើយលោកនេះក៏ត្រូវតែជួយដំណើរយើងទៅដែរប្រហែលជាប្រការណាជាម្ចាស់ជីវិតមានបរិយាកាសសំខាន់ហើយក្រាបទូលយើងសង្ស័យពញាជ័យនោះមិនស្មោះត្រង់នឹងយើងដោយលួចទៅសក់អស់អ្នកស្រុកផ្សេងទៀតឬក៏ដាំទុកសម្រាប់តែថ្វាយយើងទេម្យ៉ាងទៀតតើពញាជ័យយាមល្បាតថែរសាទៅសក់ដោយប្រុងប្រយ័ត្នដែរឬក៏យ៉ាងណាទើបយើងចង់ទៅទាំងយប់ដើម្បីលបលួចឆ្មក់មើលតើការពិតនោះដូចម្ដេចខ្លះទទួលព្រះរាជបញ្ជាបើព្រះអង្គសព្រតិយើងទៅក្រសាក្នុងពេលយប់ដូច្នេះចាប់ទូលបង្គំបញ្ជាឲ្យកងរាសាព្រះអង្គទាំង5នាក់ដើម្បីដង្ហែព្រះអង្គក្នុងពេលបន្តិចទៀតនេះក្រាបទូលបើអញ្ចឹងលោកទៅចាត់ចែងការនេះចុះណាហើយយើងនឹងចេញដំណើរទាំងអស់គ្នាទទួលព្រះរាជបញ្ជាក្រាបទូលមកគឺចំការពញាជ័យហើយអញ្ចឹងពូអ្នករាល់គ្នានៅចាំយកទីនេះចុះយើងចូលតែម្នាក់ឯងទៅបានហើយណាມັນយូរប្រហែលយើងនឹងត្រឡប់មកវិញសូមប្រកាសរដាថ្លៃពិសេសត្រង់ប្រយ័ត្នប្រកាយផលក្រាបទូលក្រៃមានហេតុភេទអ្វីកើតឡើងគ្មានអ្វីកើតឡើងទេពេលថ្មនេះប្រហែលជាពញាជ័យកំពុងតែដេកលក់ស្កប់ស្កល់ហើយគេមិនដឹងថាយើងលបចូលមកក្នុងនេះទេyou
ឲ្យសោះនេះជាបញ្ជារបស់យើងព្រះអង្គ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 សូមបញ្ជាទៀតតោសូមបញ្ជាទៀតតោសូមបញ្ជាទៀតតោខ្ញុំជាអ្នកធ្វើគុណព្រះអង្គខ្ញុំជាគ្រិតិកោខ្ញុំត្រូវតែមានតោជាមិនរួចទេពញាជ័យលោកកំភៃអីព្រះបន្ទូលរបស់ព្រះអង្គផ្ដំហើយគ្មានអ្នកណាហ៊ានល្មើសបានទេខ្ញុំជាគ្រិតិកោខ្ញុំជាគ្រិតិកោយ៉ាតោជាអ្នកធ្វើគុណព្រះអង្គតោជាគ្រិតិកោតោជាគ្រិតិកោព្រះអង្គអ្វីខ្ញុំខ្លាចខ្លួនជាធាតតកត្រង់តែញាប់ងរំភន់ពេលក្រៃទួងគំញុំត្រែងឲ្យបែកផែនដីស្មៃអង្គសត្រាជីវៈសិនខ្សៃព្រះលំតែជ័យក្នុងរាត្រីស្ងាត់មិនតែនសារីតាមឯកសារមហាបរោះខ្មែរទីជើងដំបូកដែលព្រះបរមបពិត្រព្រះសេនកៈរាជទ្រង់សកុតនោះមានឈ្មោះថាដំបូកចាក់ស្ដាច់រៀងរហូតមកទល់សពថ្ងៃក្រោយពីបានលើកព្រះបរមសពដាក់ក្នុងព្រះសវណ្ណកោដហើយនាម៉ឺនមន្ត្រីបានជំនុំគ្នាយល់ឃើញថាព្រះសេនកៈរាជគ្មានបុត្រតប្រយោវងម្យ៉ាងដោយយល់ឃើញថាពញាជ័យពញាសុខក៏ជាប់ក្នុងព្រះត្រកូលផងនោះក៏សម្រេចមកអញ្ជើញលោកទាំងពីរឲ្យឡើងសោយរាជដំណរប្រយុវងមួយលើកជាពីរលើកតែលោកពុំព្រមទទួលក្រុមប្រឹក្សារាជបល្ល័ង្កនាមមើលសពមុខមន្ត្រីសេនាបតីគ្រប់ជាន់ថ្នាក់បានពិភាក្សាឯកភាពសូមមកយាងព្រះអង្គម្ដងទៀតឡើងក្រុងរាជសម្បត្តិបន្តពីព្រះសេនកៈរាជនិងសូមយាងពញាសូមក្រងជាឧបរាជយើងបានបដិសេធចំពោះការស្នើនេះម្ដងរួចមកហើយថាយើងពេញចិត្តនឹងជីវភាពដោយសប្ថ្ងៃនេះណាហើយយើងមិនអាចទៅចោលក្រុមសិល្បៈរបស់យើងបានទេសូមព្រះអង្គស្រោចស្រង់ព្រះនគរដែលកំពុងខ្វះព្រះអគ្គមគ្គទេក្រាបទូលចំណែកក្រុមសិល្បៈសូមព្រះអង្គគំរូប្រតិយឲ្យសោះក្រុមសិល្បៈទាំងមូលត្រូវយកទៅក្នុងរាជវាំងទាំងអស់ដើម្បីពង្រីកឲ្យធំទូលាយទុកថ្វាយព្រះអង្គទៅតែថ្ងៃក្រោយទីThank you.
មិនអីទេបើអស់លោកមានការរំពឹងគិតវែងឆ្ងាយដូច្នេះយើងយល់ព្រមព្រះបាទអង្គជ័យឬព្រះបាទត្រសក់ផ្អែមយល់ព្រមទទួលក្រងរាជគឺទទួលរាជសារីបណ្ដោះអាសន្នសិនទម្រាំដល់ថ្ងៃអភិសេកចំណែកពញាសួរក៏ទទួលក្រងជាឧបរាជដែរគ្រូចនឹងបកបានចូលមកទូលសារភាពនៅទូកំហុសទាំងឡាយដែលខ្លួនបានប្រព្រឹត្តដោយការលួចដេញក្របីចូលមកក្នុងចំការត្រសក់ព្រះបាទត្រសក់ផ្អែមបានព្រះសន្តោសប្រណីនិងប្រគល់ទួនាទីឲ្យគ្រួចនឹងបកជាអ្នកចាំរក្សាចំការត្រសក់លួងរហូតមក3ឆ្នាំក្រោយមកតាមឯកសារមហាបរិយខ្មែរបានសរសេរថាព្រះបាទអង្គជ័យបានអភិសេកតាមទំនៀមជាក្សត្រក្រុងរាជសម្បត្តិពេញសិទ្ធិព្រះអង្គបានបញ្ជាឲ្យគេយកលំពែងជ័យទៅតម្កល់ជាមួយនឹងបញ្ចក្សត្រនានាដើម្បីជាសម្បត្តិរបស់រាជបល្ល័ង្កពេលនេះយើងបានឡើងក្រុងរាជសម្បត្តិពេញលក្ខណៈហើយក្នុងព្រះបរមនាមយើងជាព្រះបាទត្រសក់ផ្អែមឬព្រះបរមរាជាធិរាជអង្គជ័យយើងបានឲ្យព្រះមហាឧបរាជសួរយកលំពែងជ័យប្រចាំរាជរបស់យើងនោះទៅដាក់តម្កល់ជាមួយគ្រឿងបញ្ចក្សត្រនានាដើម្បីទុកជាសម្បត្តិរាជបល្ល័ង្កតទៅចូលព្រះមហាឧបរាជចាត់ឲ្យមានការសម្ដែងសិល្បៈគ្រប់ប្រភេទជាពិសេសសិល្បៈយីកេឲ្យប្រជានរាស្ត្រចូលមើលជាទីកំសាន្តផ្លាស់ប្ដូរគ្នាកំខកខានឲ្យសោះមិនតែប៉ុណ្ណោះត្រូវចាត់ក្រុមពិស្នុការសាងប្រាសាទ3គឺប្រាសាទសួរព្រាត់ប្រាសាទយល់តោងនិងប្រាសាទបាត់ពួនគ្រប់ខ្លោងទ្វារព្រះរាជវាំងសម្រាប់ជាទីតាំងឲ្យយើងចាញ់តូតលបែងមហោស្រពទាំងនោះទៀតផងដើម្បីជាព្រះកិត្តិយសថ្វាយព្រះអង្គទូលបង្គំសម្ព្រះជាអនុញ្ញាតឲ្យប្រជារាជចិត្តឆ្ងើយប្រើក្នុងពិធីមង្គលការអ្វីអ្វីនៅពាក្យបន្តជូនពរថាជ័យអង្គសួស្តីអង្គឬកថាជ័យហងសួហងចាប់ពីពេលនេះតទៅដើម្បីតំណាងឲ្យជោគជ័យសិរីមង្គលក្នុងពិធីដ៏ប្រពៃទាំងនោះល្អចូលលោកមហាមន្ត្រីចាត់ចែងឲ្យគេផ្សព្វផ្សាយទៅតាមបំណងប្រាថ្នារបស់ប្រជានុរាស្ត្រចុះយើងមិនជំទាស់ទេសូមអរព្រគុណក្រាបទូលក្រាបទូលព្រះអង្គកាលទូលបង្គំយកលំពែងជ័យទៅតម្កល់ទុកជាមួយគ្រឿងបញ្ចក្សត្រនោះទូលបង្គំបានឃើញគ្រឿងព្រះបញ្ចក្សត្រនោះបានបាត់ពីក្បួនតម្រាអស់ជាច្រើនដូចជាទេវរូប21ព្រះអង្គព្រះសង្ឃសំរិទ្ធមួយព្រះគុណនិតិសំរិទ្ធមួយ
ព្រះខ្លោះសំឡឹកមួយនិងក្រុមព្រះបរោហិត7នាក់ទៀតតើរបស់ទាំងអស់នោះមកពីការណាមកក្រាបទូលរបស់ពិសេសទាំងនោះបាត់កាលពីទឹកលិចព្រះនគរគឺលាវនឹងសៀមគេបន្លំយកទៅបន្តិចម្នាក់បានជាយើងអន្តរាយរហូតដល់ពេលនេះយើងមកសោយរៀងតបរយវងនេះមិនបានបរិបូរដោយគ្រឿងបញ្ចក្សិណនិងព្រះបរោហិតទេហេតុនេះហើយបានជាព្រះនគរខ្សត់ខ្សោយជារៀងរហូតមកដល់ព្រះនគរឥឡូវនេះមិនមែនបាត់តែគ្រឿងបញ្ចក្សិណនឹងរាជបរោហិតតែបណ្ដោះទីគឺនៅបាត់ព្រះត្រៃបិដកនិងព្រះអិនគោរពហោរាវត្ថុទាំង5មុខទៀតដែលជាបុគ្គលដល់ព្រះនគរខ្លាំងគួរតែព្រះអង្គលៃលោកធ្វើយ៉ាងណារៀបចំឡើងវិញក្រតូលខ្ញុំព្រះករុណាយល់ថាព្រះកែមរកតដែលបាត់នោះមិនអាចយកមកធ្វើជាតំណាងបានឡើយព្រោះព្រះកែមរកតមានតែ3អង្គប៉ុណ្ណោះសម្រាប់ស្ដេចចលចក្រប៉ុន្តែដើម្បីកុំឲ្យអាប់យួរដល់ព្រះនគរគួរយកសម្រាប់មាសទឹកដប់សំណលង្ហិនស្ពាន់តុងវាមករំលាយចូលគ្នាគ្រប់12មុខសាងជាព្រះកែវមរកតឡើងវិញអំពីព្រះត្រៃបីដកនោះជារបស់កម្រក៏ពិតមែនតែខ្ញុំព្រះករុណាយល់ថាការព្រះចៅក្រុងស្រីអយុធ្យាដណ្ដើមយកទៅនោះព្រះចៅក្រុងចម្ប៉ាស័កក៏មានលាក់ទុកព្រះត្រៃបីដក5ចប់ក្នុងមួយមុខមួយមុខដែរជាងនឹងចាត់រាជទូតទៅសុំចម្លងដោយរាជមេត្រីនោះច្បាស់ជាព្រះចៅក្រុងចម្ប៉ាស័កមិនយល់ទាស់ទេអំពីគ្រឿងបញ្ចក្សិណគឺព្រះខ្លោះសំរិទ្ធនិងទេវរូប21មុខនោះខ្ញុំព្រះករុណាយល់ឃើញថាយើងត្រូវផ្សំសម្រិទ្ធ12មុខក៏អាចកសាងវត្ថុទាំងនោះបានឡើងវិញរីឯបរោហិតទាំង7នាក់ដែលខឹងអន់ចិត្តហើយនាំយកទាំងអិនគោរពហោរាទៅនគរបរិណសីវិញកាលពីដែនដីព្រះបាទអរតពលពីសោននោះខ្ញុំព្រះករុណានឹងចាត់ឲ្យគេទៅសុំអញ្ជើញកូនកូនរបស់បរោហិតនឹងរាជហោរានោះមកបន្តរាជកិច្ចកាន់កាប់ព្រះបញ្ចក្សត្រតរៀងទៅព្រះរាជដំណើរដើម្បីសង្គ្រោះរតនវត្ថុទាំង5មុខនេះជាការប្រសើរដល់ឧត្តមថ្លៃថ្លាប្របីដាស់ក្រតទូលរាជសម្បត្តិព្រះអង្គមុខជាបានថ្កើងថ្កានសុខសាន្តតរៀងទៅតាមឯកសារមួយបានចែងថាដោយព្រះមនាងយ៉ាងពំមានបុត្រព្រះបរមរាជាធិរាជអង្គជ័យបានទទួលយកព្រះនាងបុប្ផាមន្ត្រីជាបុត្រីព្រះសេនកៈរាជអភិសេកជាមហេសីហើយមាន
បត្រាមួយអង្គព្រះនាមចៅសេរីរតតែឯកសារមួយទៀតចែងថាព្រះបាទព្រះសក់ផ្អែមបានទទួលរាជសម្បត្តិពីព្រះបាទសីហនុរាជជារាជបុត្ររបស់ព្រះបាទសេនកៈរាជទៅវិញហើយបានលើកព្រះនាងចន្ទ្រាវតីជាបុត្រីព្រះសីហនុរាជជាមហេសីទោះបីយ៉ាងណាក៏ដោយព្រះបាទព្រះសក់ផ្អែមឬព្រះបាទអង្គជ័យព្រះអង្គជាក្សត្រដ៏ខ្លាំងពូកែមួយអង្គដែលជារដ្ឋក្នុងព្រះរាជវង្សាវតារមហាបរិខ្មែរទាំងផ្នែកសង្គមធម៌និងវប្បធម៌ដោយព្រះអង្គបានកសាងប្រាសាទទុកជាគេយ៉ាងច្រើនរហូតមកទល់បច្ចុប្បន្ននេះ